សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំថតវីដេអូជូនដល់អ្នកលោកអ្នកទាំងអស់គ្នាទស្សនាថ្ងៃនេះទី17ខែ12 2019ថ្ងៃនេះធ្លាក់ស្នូលច្រើនណាស់នៅលើដីក៏ធ្លាក់មកច្រើនណាស់ហើយឥឡូវនេះវាកំពុងតែធ្លាក់មកទៀតខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់ដែលបានទស្សនាវីដេអូខ្ញុំពីមុនមកហើយនឹងជួយ Subscribe ហើយ Share ហើយ Comment ជាពិសេសខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់ដែលបានជួយខ្ញុំសូមជូនពរដល់បងប្អូនទាំងអស់ឲ្យបានសុខសប្បាយនៅក្នុងឆ្នាំថ្មីនេះជាពិសេសសូមអរគុណដល់បងប្អូនទាំងអស់ដែលបានជួយខ្ញុំអរគុណច្រើនអរគុណជម្រាបលា Hello everybody today I took the video share to everybody and thank you so much for you watch my video and help subscribe share and comment please keep continue to help share comment and subscribe. So especially I wish everybody have a Merry Christmas and a Happy New Year. So please keep continue help to share, comment and subscribe. Thank you so much for your help. I hope you enjoyed this video, so thank you so much. Goodbye. Bye bye.